បងប្អូនរួមជាតិជាទីគោរពរាប់អានថ្ងៃនេះខ្ញុំសូមលើកយកនាទីខ្មែរក្រោកឡើងមកពិគ្រោះជាមួយបងប្អូនរួមជាតិឲ្យបានយល់ច្បាស់ថាតើបងប្អូនរួមជាតិជ្រើសរើសយករបបគ្រប់គ្រងណាមួយរវាងរបបគ្រប់គ្រងតាមលទ្ធិកុម្មុយនីសនិងរបបគ្រប់គ្រងតាមបែបលទ្ធិប្រជាធិបតេយ្យឬហៅថារបបសេរីនិយមមូលហេតុតែខ្ញុំលើកយកបញ្ហានេះមកចោទនៅពេលនេះព្រោះខ្ញុំបានឃើញនៅក្នុង YouTube នៅពេលថ្មីៗនេះមានបុរសម្នាក់មានអាយុចាស់បន្តិចហើយសប្តាហ៍នេះមានទីលំនៅនៅប្រទេសអូស្ត្រាលីបានចេញមកវាយប្រហារទៅលើអស់លោកអ្នករដ្ឋការដែលមានដើមកំណើតខ្មែរដែលធ្វើការជួនរដ្ឋនៃប្រទេសអូស្ត្រាលីហើយជាតំណាងឲ្យប្រជាពលរដ្ឋទូទៅនៅក្នុងប្រទេសអូស្ត្រាលីថែមទៀតដោយបានចោទអ្នកដឹកនាំទាំងនោះថាជាជនអគតិដែលបានប្រកោកប្រកាសប្រាប់ប្រជាពលរដ្ឋដទៃទៀតមានដើមកំណើតខ្មែរឲ្យនាំគ្នាឡើងមកធ្វើបាតុកម្មប្រឆាំងនឹងវត្តមាននៃនាយករដ្ឋមន្ត្រីហ៊ុនសែននៅពាក់កណ្ដាលខែមីនាខាងមុខនេះនៅទីក្រុងស៊ីដនីរដ្ឋធានីប្រទេសអូស្ត្រាលីខ្ញុំបានពិចារណាសពគ្រប់ទៅខ្ញុំហ៊ោះចិត្តហើយមិននឹកស្មានថាមកដល់ពេលនេះទៅហើយនៅតែមានបងប្អូនខ្មែរយើងមានគំនិតចោលមកទៀតបែរទៅគាំទ្រមានដឹកនាំព្រីផ្សៃបែបឌីរិឆានហ៊ុនសែនឬលើសពីឌីរិឆានទៅទៀតដូចដែលលោក Brad Adams ខាង Human Rights Watch ជានាយកនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំអាស៊ីលោកបានហៅបីសាច់ហ៊ុនសែននេះថាជាជើងកាងគឺជានិលីបាតផ្សានៅពេលដែលលោកបានលើសម្ដីថ្មិលហ៊ុនសែននេះបញ្ចេញសម្ដីពាលដែលគេនឹងតាមវីអ្នកអូស្ត្រាលីដើមកំណើតខ្មែរណាដែលហ៊ានធ្វើរូបទីមោងតំណាងឲ្យរូបហ៊ុនសែនរួចយកទៅដុតថ្មិលនេះនឹងតាមទៅដល់ផ្ទះរួចវាវាចងក្របួចតែម្ដងជាការចាក់ស្ដែងសូមបងប្អូនស្ដាប់សម្ដីអ្នកលេងជើងកាងនេះម្ដងទៀតមើលហើយទៅទៅទៅស្រែកទៅណាស្រែកទៅប៉ណ្ណេះសុំក្រាំកុំដុតរូបអីចោះដុតរូបអញតាមដល់ផ្ទះចាប់ហើយបើហ៊ានតែធ្វើរូបហើយដុតរូបស្បាជំនឿរឿងហើយខ្ញុំប្រោប្រាជ្ញទៅនឹងបើហ៊ានតែធ្វើរូបថាអីពីវោរូបខ្ញុំយកទៅដុតអញតាមໄວដល់ផ្ទះហើយចាប់ហើយអានអានយើច្បាស់សិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដុតគេគេមានសិទ្ធិវាយណែឯងមានមានតខោតាមដល់ផ្ទះអត់ទេកបួលចោលរបស់បាទពាក្យសម្ដីរបស់ឌីរិឆានហ៊ុនសែនប៉ុណ្ណេះបងប្អូនអាចយល់ដឹងថាបុគ្គលទីងមោងម្នាក់នេះច្បាស់លាស់ណាស់នៅក្នុងវចនានុក្រមខ្មែររបស់សម្ដេចសង្ឃរាជជួនណាតភាគ1ទំព័រ343បានឲ្យន័យទៅលើពាក្យទីមោងឬតមោងថាជាពាក្យភ្នងថាទីមោងមានន័យថាខ្លាឬថាខ្លាខ្លាដើម្បីឲ្យគួងក្មេងខ្លាចនៅស្ងៀមលែងយំលុះតតយូរមកខ្មែរយើងក៏ប្រើហៅរូបរុំសម្ពុតជាដើមដែលគេធ្វើជារូបមនុស្សដាក់បញ្ឈរនៅក្នុងស្រែចម្ការដើម្បីបន្លាយសត្វមិនឲ្យចុះចូលស៊ីផលដំណាំគឺជាតាមោងឬទីមោងនេះឯងសូមបងប្អូនរួមជាតិយល់ច្បាស់ថាអំពើព្រៃផ្សៃរបស់ឌីរិឆានហ៊ុនសែនដែលបានប្រព្រឹត្តចាប់ពីថ្ងៃទី7មករា1979ហូហែរួចមកហើយនោះបានបញ្ជាក់ឲ្យឃើញថាក្នុងរយៈពេល39ឆ្នាំ
ដែលហ៊ុនសែនបានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសប៦ឆ្នាំនិងសាមសិបបីឆ្នាំជានាយករដ្ឋមន្ត្រីក្រោមការលើកបន្ទុករបស់យួនមកនាយរដ្ឋហ៊ុនសែនបានធ្វើតាមបញ្ជាយួនបីខយ៉ាងខ្ជាប់ខ្ជួននិងបានល្អបំផុតសម្រាប់រដ្ឋអំណាចរបស់យួនហាណូយ ដែលយើងបានកត់សម្គាល់ឃើញថាហ៊ុនសែនគឺជាទេរិឆានដែលបានគ្រប់តាមបញ្ជាយួនបីគោលធំៗគឺទីមួយការបង្ខិតព្រំដែនក្នុងបញ្ហាព្រំដែននេះទេរិឆានហ៊ុនសែនបានប្រើគ្រប់មធ្យោបាយគឺធ្វើយ៉ាងណាដោយអនុញ្ញាតឲ្យយួនរំកិលព្រំដែនចាប់ពីខេត្តកែបរហូតដល់ខេត្តរតនគិរីចំនួន 4,000 กิโลเมตรต่อลาเติบ6,000 กิโลเมตรต่อลาเพื่อเอาไปเจียประวัติทำไมยุ่มสายที่การบัดบองในสายจำกาตัวยุ่นเบาในนาเฮียนพ่อว่าเวียจับนักกุกโดยการในลูกอุ้มสมานหนึ่งลูกห้องสกูจีดามจำใน ដែនសមុទ្រហ៊ុនសែនបានកាត់កោះត្រល់មានទំហំជិតប៉ុនប្រទេសសង្ហបុរីនិងកោះក្រចកសេះនិងដែនសមុទ្រ10,000 គីឡូម៉ែត្រក្រឡានៅឆ្នាំ1993 1993និង1997នៅឆ្នាំ1997រកកសិបសៀមមកកាត់ដែនសមុទ្រពីកម្ពុជាអស់30,000 គីឡូម៉ែត្រក្រឡាដែលហ៊ុនសែនបានតវ៉ាជាមួយសៀមមួយម៉ាត់ បាទសូមបានគោរពចោសូមមើលឯកសារនៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងពីទំព័រ13លហូតដល់ទំព័រ46កិច្ចការនេះលោកប៉ែនសុវណ្ណចំទាស់ទើបយួនចាប់គាត់ដាក់គុកនៅហាណូយជាង10ឆ្នាំទី2យួនបញ្ជាឲ្យលោកចាន់ស៊ីនឹងហ៊ុនសែនត្រូវតែទទួលយកនិគមជនយួនឲ្យចូលមកនៅក្នុងទឹកដីកម្ពុជាតាមចំណងរបស់យួន ឯហ៊ុនសែនធ្វើតាមយួនអត់ខ្ចោះគឺហ៊ុនសែនបានចុះហត្ថលេខាលើសារាចរណ៍លេខ 38សរុបនៅថ្ងៃទី8ខែតុលាឆ្នាំ 1982 ឯចឹងហើយបានជានិគមជនយួនមានដល់ទៅជាង 4 លាននាក់ទៅហើយសូមបើកមកចោះតាមឯកសារ UNESCO ពីឆ្នាំ 1996 ដល់ឆ្នាំ 2008 អន្តោប្រវេសន៍យួនមានទៅដល់ 4,800,799នាក់ ទី3 យួនដាក់បញ្ជាមិនអោយហ៊ុនសែនជួយកម្ពុជាក្រោមសម្បត្តិមុនកញ្ចក់នេះតាមសម្ដីរបស់លោកសំរងស៊ីក្នុងពេលថ្មីៗនេះសម្បត្តិមុនកញ្ចក់គឺយួនវាបារម្ភនឹងបងប្អូនខ្មែរកម្ពុជាក្រោមណាស់ ព្រោះយួនបានគៀបសង្កត់បងប្អូនខ្មែរកម្ពុជាក្រោមមិនឲ្យងើបរួចសោះឡើយបើខ្មែរក្រោមរឿយរួចយួននឹងត្រូវខាតទាំងស្រុងគឺកម្ពុជាកណ្ដាលផងនិងបាត់កម្ពុជាក្រោមតែម្ទៀតអ៊ីចឹងហើយបានជាក្នុងពេលកន្លងមកឲ្យតែនានាចង់រំដោះយកកម្ពុជាក្រោមនេរិឆានហ៊ុនសែនវាបាននិយាយថាវានឹងធ្វើក្តារមកជុះទុកឲ្យនេះជាសម្ដីមនុស្សក្បត់ជាតិពេញឡាក់ គណៈគ្មានអ្វីកែខ្លួនបានឡើយនិយាយរួមមកទាំងបីខខាងលើនេះហើយដែលបញ្ជាក់ឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលែងមានចម្ងល់ពីទេរិឆានហ៊ុនសែននេះជាមនុស្សក្បត់ជាតិខ្មែរដែលយើងមិនអាចអនុគ្រោះបានឡើយហើយយើងសូមប្រាប់មកជន់ក្បត់ជាតិឯងថាកុំចេះតែចោទមនុស្សដែលគេមិនបានកាប់ ដើមឈើយកទៅលក់ឲ្យយួនចិនបានម្ដងផងនោះចុះឯងវិញព្រៃឈើខ្មែរពីដើមមានចិត្តបីភាគរយឥឡូវនៅមិនដល់20%ផងតែអ្នកឯងបែរទៅជាចោតពួកគណៈបកសង្គ្រោះជាតិទៅវិញនេះបានចំជាដេរិឆានដែលគ្មានកិត្តិយសមានពូជជាខ្មែរស្នេហាជាតិសោះឡើយមួយទៀតបើនិយាយ ពីពួកមេដឹកនាំយួនដែលមកធ្វើទស្សនកិច្ចនៅកម្ពុជាម្ដងៗពួកវាតែងតែស្នើសូមឲ្យរដ្ឋាភិបាលខ្មែរជួយមើលថែរក្សាពួកនិគមជនយួនរបស់គេរាល់លើក
ចុះហ៊ុនសែនឯងវិញនៅពេលដែលឯងទទួលទស្សនកិច្ចនៅប្រទេសយួនតាហ៊ុនសែនឯងដែលបានផ្ដំទៅយួនឲ្យមើលថែរក្សាប្រជាពលរដ្ឋខ្មែរជាមកចាក់ស្រុកដែលមានជាង10លាននាក់នោះម្ដងណាទេគឺមិនដែលឮតតែសោះឲ្យប្រជាពលរដ្ឋខ្មែរដល់កំសត់ឡើយអ្នកត្រូវទៅដល់រស់នៅក្នុងគុកយួនឬយ៉ាងណាឥឡូវនេះយើងវិលមក បុគ្គលម្នាក់ដែលបានបន្ទោសខ្មែរធ្វើការបម្រើប្រជាពលរដ្ឋនៅអូស្ត្រាលីក្តីនិងជាតំណាងរាស្ត្រនៅអូស្ត្រាលីដើមកំណើតខ្មែរក្តីដែលយើងស្គាល់នឹងល្បីជាងគេគឺលោកហុងលឹមគឺអ្នកឯងយល់ខុសធ្ងន់ណាស់អ្នកឯងមិនគួរនិយាយបែបរំលឹកគុណចំពោះរដ្ឋាភិបាលអូស្ត្រាលីដែលគេបានអនុគ្រោះយកអ្នកឯង ឬស្រង់អ្នកឯងពីរោគគុំនេះនៅកម្ពុជាឆ្នាំ1979តរៀងមកនោះទេបើគេមិនយកអ្នកឯងមកទីនេះអ្នកឯងនឹងរស់ហែលនៅក្នុងសមុទ្រលោកីទីរុនកម្មនោះមិនខានឡើយឥឡូវនេះក៏មិនទាន់ហួសពេលដែរបើសិនជាអ្នកឯងមិនពេញចិត្តនឹងរស់នៅប្រទេសសេរីមួយនេះទេអ្នកឯងអាចសុំរដ្ឋាភិបាលឌីរិឆានហ៊ុនសែនវិលត្រឡប់ទៅកម្ពុជាវិញទៅ ហើយអ្នកឯងអាចជួយធ្វើការបម្រើឌីរិឆានេះដោយពេញដៃពេញជើងទៅវិញទៅជាការល្អជាងមួយទៀតតើអ្នកឯងនឹកឃើញទេនៅពេលដែលអ្នកឯងចង់បានសេចក្តីជាអូស្ត្រាលីអ្នកឯងបានស្បាត់ស្បែកថាមិនចូលទៅជាមួយពួកកុម្មុយនីសទេនោះឥឡូវអ្នកឯងចូលជាមួយកុម្មុយនីសហើយទីចឹងបានស្ដីថាអ្នកឯងជាមនុស្សកំផោថោកទាបបំផុត បាទទីជម្បាជាតិថងសាវិទ្យុខ្មែរពិភពលោកព្រៀបព្រៀងជួនបងប្អូនស្ដាប់ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អាននិងស្រឡាញ់ដ៏ស្មោះសូមអរគុណនិងសូមជម្រាបលា